សួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមកស្លស្ងោរតពាំងជូរហើយសាច់យើងមានឆ្អឹងជ្រូកឥឡូវនេះយើងរំលីងខ្ទឹមអញ្ចឹងណាបងប្អូនបើសិនជាអ្នកខ្លះគេអាចនឹងដាំទឹកហើយគេដាក់សាច់ចូលតែម្ដងតែសម្រាប់ខ្ញុំគឺខ្ញុំរំលីងខ្ទឹមហើយគឺខ្ញុំដាក់សាច់ជ្រូកចូលអញ្ចឹងណាអញ្ចឹងយើងត្រូវរំលីងខ្ទឹមជាមួយនឹងសាច់ជ្រូកហ្នឹងហើយបន្ទាប់មកទៀតយើងដាក់ទឹកចូលនៅពេលដែលយើងដាក់ចឹកទឹកចូលយើងរងាស់សាច់នឹងឲ្យផុយអញ្ចឹងហើយបងប្អូនអាចដាក់អំបិលស្ករប៊ីចេងម្រេចអីតាមចំណងចំណូលចិត្តបងប្អូនអញ្ចឹងទៅរងាស់រហូតដល់សាច់ផុយអញ្ចឹងណាបងប្អូនហើយវីដេអូនេះខ្ញុំថតកាត់ទេបន្តមកទៀតគឺយើងដាក់ត្រពាំងចូលរងាស់ត្រពាំងយើងឲ្យចេញជាតិជូរអញ្ចឹងណាបើបងប្អូនអត់ចង់ស្អុយជូរបងប្អូនអាចលាងត្រពាំងនឹងហើយចាំយើងដាក់ស្លក៏បានដែរអូខេឥឡូវនេះត្រពាំងយើងឆ្អិនហើយគឺខ្ញុំទោះដាក់ចានសិនពេលដែលបងប្អូនភ្លក់តាមចំណងចំណូលចិត្តអញ្ចឹងណាខ្ញុំដាក់ស្លឹកខ្ទឹមមកជាការស្រេចអូខេអរគុណសម្រាប់ការទស្សនាចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ